សូមគោរពជំរាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពទាំងទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានអាស៊ីគ្នេយុគនេះ ចិនៅថ្ងៃពុធទី6ខែធ្នូឆ្នាំ2023ចិវត្តមាននៅក្នុងបទទផ្សាយនៅក្នុងរាត្រីនេះមានអ្នកខ្ញុំយ៉ាងស្រីនូនឹងធ្វើការប្រជុំលោកអ្នកនៅព្រតិការព័ត៌មានចេះជាតសំខាន់សំខាន់ជាច្រើនដោយសារនៅក្នុងថ្ងៃនេះចិខាងស្ថានីយ៍យើងមានបញ្ហាបច្ចេកទេសតិចតួចគ្រូជាស្គជនជាទីគោរពនិងជាទីមេត្រីយើងបដាំព័ត៌មាននៅក្នុងរាត្រីនេះជាដំបូងដែលនិយាយពាក់ព័ន្ធទៅនឹងកិច្ចប្រជុំកំពូលសភា CGLV លើកដំបូង ជាបន្ទាប់រៀបចំព្រឹត្តិការណ៍ជិះកង់រត់ចម្ងំមិត្តភាពក្នុងការថែទាំសុខភាពនៅទីក្រុងវៀងចັນសាធារណរដ្ឋប្រជាធិបតេយ្យប្រជាម៉ាដឡាវក្នុងពេលដំណើរការកិច្ចប្រជុំកម្ពុជា CLV លើកទី1ដែលរដ្ឋសភារប្រទេសឡាវធ្វើជាម្ចាស់ផ្ទះបានរៀបចំព្រឹត្តិការណ៍ជិះកង់នាព្រឹកថ្ងៃទី6ខែធ្នូឆ្នាំ2023នៅក្នុងទីក្រុងវៀងចັນ សាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវក្នុងគោលបំណងរំចំណែកបន្តពភាពសាមគ្គីភាពរវាងប្រជាជននិងប្រជាជននៃប្រទេសទាំងបីឯកឧត្តមបណ្ឌិតសាយសំផនភូមិវិហានប្រធានរដ្ឋសភាឡាវបានបញ្ជាក់ជាអធិបតេយ្យភាពក្នុងការចាប់ផ្តើមបន្តកម្មនេះសមាជិកគណៈប្រតិភូសភាកម្ពុជារដ្ឋសភាឡាវរដ្ឋសភាវៀតណាមរួមទាំងសហព័ន្ធជិកកងមកពីប្រទេសឡាវប្រទេសកម្ពុជានិងប្រទេសវៀតណាម ក៏បានអញ្ជើញចូលរួមក្នុងព្រឹត្តិការណ៍សបៃរីយនិងនាំមកនៅសុខភាពការរត់ចំងត្តមត្តភាពនិងសាមគ្គីភាពសមាជិកគណៈប្រតិភូរដ្ឋសភាកម្ពុជាចូលរួមព្រឹត្តិការណ៍ជិះកងនេះអាយកដំស៊ូយ៉ារ៉ាប្រធានគណៈកម្មាធិការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិនិងព័ត៌មាននៃរដ្ឋសភាអាយកដំកែបជុតិបាប្រធានគណៈកម្មការបុរាណពេទ្យការពាជិមកងារសាធរណៈនិងកិច្ចការព្រំដែននៃរដ្ឋសភាជាដើម សហគមន៍ជំរាបជូនថារដ្ឋសភាឡាវបានរៀបចំកិច្ចប្រជុំកំពូលសភា CLV លើកទី1ពីថ្ងៃទី4ដល់ថ្ងៃទី7ខែធ្នូឆ្នាំ2023នេះក្រោមប្រធានបទការពង្រឹងទូនីតិភេរកិច្ចក្នុងកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយរវាងប្រទេសកម្ពុជាឡាវនិងវៀតណាមក្នុងគោលបំណងលើកកម្ពស់សន្តិភាពមិត្តភាពសាមគ្គីភាព នឹងកិច្ចសហប្រតិបត្តិការដើម្បីបិបលភិបនិងនិរន្តរភាពគណៈប្រតិភូចាន់គួសភីកម្ពុជាចូលរួមកិច្ចប្រជុំនេះដឹកនាំដោយសម្តេចមហារដ្ឋសភីទីកាធិបតីឃុនសុដារីប្រធានរដ្ឋសភីនៃព្រះរាជាណាចក្រកម្ពុជា